ដែលរៀនជាមួយលោកគ្រូកម្រិតថ្នាក់ទី8ឧបមាថាចំពោះទី4នេះចេញប្រឡងបាទចេញប្រឡងខែ8នេះដែលចំពោះទី4អញ្ចឹងថាពុនគិសនីហើយលំហាត់នឹងចេញប្រឡងនៅក្នុងមេរៀនទី1នេះអញ្ចឹងឧបមាថាលំហាត់នឹងគ្រូដកចេញពីចំណុចកន្លែងនេះដោយ យើងគិតមើលបើសិនជាចាប់ពីលេខ7នេះលេខ8លេខ9លេខ10លេខ11លេខ12គូចេញពីលំហាត់តើបងអាចធ្វើបានទេហើយលំហាត់លេខ7គឺថាគេនេះកំមាន់ឲ្យធ្វើដោយចរន្តអគ្គិសនីឆ្លងកាត់ចង្កៀងពិល1ក្នុងរយៈពេល5នាទីបើតង់ចង់នៃចង្កៀងស្មើនឹង3វ៉ល់ហើយអាតង់ស្ទេចរន្តស្មើនឹង0.2អំពែបាទ ហាត់មួយទៀតទី8នេះម៉ូទ័រនៃម៉ាស៊ីនបោកស្រូវមួយមានអានុភាព13គីឡូវ៉ាត់គេនេះអាចតង់ស្ទេចរន្តបើតង់ខ្ចង់នៃបណ្ដាញគឺ220វ៉ុលហើយបន្តមកទៀតរោគប្រាក់ចំណាយលើថាមពលអគ្គិសនីបើគេប្រើ7ម៉ោងហើយតម្លៃ1គីឡូវ៉ាត់ម៉ោងគឺ350រៀលចំពោះហាត់ទី9គេតចង្ក្រានអគ្គិសនីដែលមានរេសស្តង់12អូម ទៅនឹងសេគ្វីមួយ20វ៉ុលគេនេះអនុភាពម្លានេះអនុភាពថែមស្អាផងចរន្តអគ្គិសនីដែលឆ្លងកាត់ចរន្តចង្ក្រាននោះសម្រាប់ហាត់ទី10នេះគឺគេនេះអនុភាពនៃរេសស្តង់ដែលឲ្យដោយយ៉ាក្រាមខាងក្រោមបាទមានប្រភពចរន្តជាប់ដែលបាទរូបភាពនេះហៅថាអាគុយ មានតង់ចង់12វ៉ុលហើយរូបភាពមួយនេះហៅថារេសស្តង់ដែលមានតម្លៃ6អូមគេឲ្យរកអនុភាពបាទនៃរេសស្តង់នេះពេលស្មើនឹងប៉ុន្មានវ៉ាត់បាទនេះគឺសំណួរហាត់លេខ10ដល់11តាមរូបខាងក្រោមគេរេសស្តង់នេះអំពូល1មួយមួយបាទមានរូបខាងក្រោមនេះគឺបាទគេតសេគ្វីយើងជាខ្នែងអំពូលយើងតជាខ្នែង គេរកเรสตองในอัมพูลที่1เรสตองในอัมพูลที่2เรสตองในอัมพูลที่1គេปรับบาดเวมีอานุภาพ12วัตต์ให้บาดต้องช่องที่12วอลสําหรับอัมพูลที่2คือมีอานุภาพ14วัตต์ต้องช่องที่12ได้ให้นึงประพบយើងบาดประพบដល់ทําปอลก็โดยที่ដល់ต้องช่องนี้ គឺ12វ៉ុលដែលសារតជាខ្នែងអញ្ចឹងតង់ខ្ចង់ស្មើស្មើគ្នាអញ្ចឹងគេខាងលើគេរកเรสตองទី1ក៏រកเรสตองទី2អញ្ចឹងយើងស្វែងរករូបមន្តមកបើគេប្រាប់អនុភាពនឹងតង់ខ្ចង់យើងរកអ៊ីតាមរបៀបណាបាទរកเรสตองតាមរបៀបណាហាត់ទី12ម៉ូទ័រស្វានអគ្គិសនីមួយប្រើក្រោមតង់ខ្ចង់240វ៉ុល គេនេះក៏អនុភាពគិសនីដែលស៊ីដោយមូទ័រស្វាននៅពេលស្វានឆើដោយគេដឹងថាច្រើនឆ្លងកាត់មូទ័រស្មើនឹង2អំពែហើយស្ខថាមពលគិសនីដែលមូទ័រស្វានស៊ីក្នុងរយៈពេល2នេះ2នាទីអញ្ចឹងលំហាត់ទាំងបាទសរុបទៅបាទ6លំហាត់នេះយើងមានការចេញប្រឡងខាងមុខនេះ2អញ្ចឹងបងអាចធ្វើបានទេ โอเคจึงยังอาจเรียนធ្វើទុកជាមុនដើម្បីប្រឹងប្រែងធ្វើឲ្យបានពិន្ទុល្អអរគុណសម្រាប់ការប្រឹងប្រែងព្យាយាមរៀនហើយរៀនធ្វើបាទយើងជួបគ្នានៅថ្ងៃប្រឡងបាទសូមអរគុណសូមជម្រាបលាម្ដងទៀត